បើយើងដួលដៃគូប្រកួតឲ្យសន្លប់បាទគឺ10លានរៀលបាទបាទទឹកទី1ចាប់ផ្ដើមហើយបាទទឹកទី1ចាប់ផ្ដើមហើយទាត់ស្ដាំខាងក្រោមពីព្រំសំណាងព្រំសំណាងបង្គុលខៀវបាទបង្គុលក្រហមមកចាប់ផ្ទះបាទរបស់បារាំងបាទអត់គូទាត់ខាងក្រោមបាទជាលើកទី2ពីព្រំសំណាងបាទស្ទុះចូលតិចៗទាត់ស្ដាំថែមួយទៀតពីព្រំចាប់ជើងបានឆ្វេងស្ដាំរបស់ក្រៅកំរងទាត់ឆ្វេងពីព្រំសំណាងអាយ៉ាបាទព្រំសំណាងបបានដួលដៃគូប្រកួតឲ្យសន្លប់បាទគឺរឹតតែល្អបាទព្រោះថាប្រហែលគូកន្លងមកបាទយើងអត់ទាន់បានព្រួលបាទដៃគូឲ្យសន្លប់ឬក៏រាប់ទៅឡើយទេបាទមានតែយើងសន្លប់បាទចាំមើលព្រំសំណាងទាត់ឆ្វេងរបស់អ៊ុតគោរបស់បរាំងបាទទាត់ស្ដាំទៅលើព្រំសំណាងព្រំសំណាងសងស្ដាំវិញថយផុតបន្តិចព្រំសំណាងមួយមួយបែរឆ្វេងបែរស្ដាំទាត់ស្រាលស្រាលពីកីឡាកររបស់បរាំងទូចូលទាត់ស្ដាំសងមើលមុខមើលក្រោយបោះចង្គង់ស្ដាំបាទនេះបាទផ្លែនឹងហើយបាទធុនធុនពីព្រំសំណាងព្រំសំណាងប្រឹងហាត់ណាបាទមុននឹងចេញទៅបរាំងនេះបាទទៅដល់បរាំងក៏ប្រឹងហាត់បាទទាំងយប់ទាំងថ្ងៃទាត់ស្ដាំពីព្រំសំណាងចលោឆ្វេងទាត់ស្ដាំខាងក្រោមពីព្រំសំណាងឆ្វេងស្ដាំរបស់ក្លាកបរាំងអ៊ូហ្គោចាប់ជ្រែកបាទចង្គង់ឆ្វេងកាច់ផ្ដួលអាយ៉ាបាទកំឡុងគាត់បើបាទកំឡុងគាត់បើហើយចូលតិចទាត់ឆ្វេងចាប់ជើងបានម្លែងទៅវិញចលោឆ្វេងញាក់ពីកីឡាករបាទអ៊ុតគោចូលដល់ស្ដាំចាប់បានរុះកែងពីព្រំសំណាងក្រៀកជាប់ចង្គង់ឆ្វេងព្រំសំណាងមានអាកាសប្រើចង្គង់អត់កំឡុងគេខ្លាំងខ្លាំងណាបាទចឹងការចាប់បាទគឺមិនងាយនឹងបានចង្គង់ទេយើងសង្ឃឹមថាព្រំសំណាងបានចង្គង់មកតែពេលចាប់បាទដឹងថាគេកំឡុងបាទចលោក្រោមស្ទុះចូលតិចដល់ស្ដាំទៅលើព្រំសំណាងទាត់ឆ្វេងពីព្រំសំណាងសងឆ្វេងស្ដាំរវិញបាទពីកីឡាករបរាំងចង្គង់ឆ្វេងរបស់ព្រំសំណាងចលោស្ដាំពីកីឡាករអ៊ុតគោព្រំសំណាងកំពុងតែជ្រែកបាទពីចង្គង់បាទដោះដៃចេញទៅវិញពីកីឡាកររបស់បរាំងចូលតិចតិចបាទព្រំសំណាងបាទទាត់ស្ដាំមកពីកីឡាកររបស់បរាំងព្រំសំណាងតាមទៅវិញចលោឆ្វេងឲ្យដល់ចលោឆ្វេងទៀតព្រំសំណាងចូលទាត់ស្ដាំបាទលើកជើងបាំងបានដើរចូលដល់ស្ដាំមកដល់រអិលបន្តិចពីព្រំសំណាងអីទេចូលចាប់ចាប់ដោះក្លេបជាយាមបែរឲ្យបានចង្គង់ឆ្វេងរបស់ព្រំសំណាងហែមឆ្វេងមួយទៀតបាទលោកកញ្ញាកដាចូលញែកបាទរំខានបាទដីកាបាទពាក់កែងដៃបន្តិចអត់អីទេដើរចូលជាបន្តបាទទឹកទី2បាទព្រំសំណាមកុលខៀវបាទអ៊ុតគោបាទមកុលក្រហមរបស់បរាំងដើរចូលតិចបាទញញឹមពីព្រំសំណាងយីអាស្ដាំទៅបាទលើកបាំងជាប់អ៊ុតគោដើរចូលទៅវិញទាត់ឆ្វេងពីព្រំសំណាងសងឆ្វេងឲ្យវិញខាងក្រោមព្រំសំណាងបែរស្ដាំដល់ស្ដាំខោបោះកែងស្ដាំទៅវិញពីព្រំសំណាងចាប់គ្រៀកកកជាប់បង្វិលបង្វិលចាប់បង្វិលឡើងព្យាយាមបាទរុះបានអត់បាទរុះបានអត់តែព្រំសំណាងទាញមកខាងក្រោមបានបាទគឺអាចនឹងជង្គង់បាទឬក៏កែងចូលចឹងចរិយាចឹងបាទនេះបាទបោះឆ្វេងបោះស្ដាំសងជង្គង់ស្ដាំទៅវិញគេក៏ខ្ពស់ដែរបាទចឹងក៏បបាក់នឹងការចាប់ជង្គង់ទៅជង្គង់មកគង់ទៅជង្គង់មកថែមស្ដាំពីព្រំសំណាងបោះឆ្វេងខុសជង្គង់ស្ដាំពីព្រំសំណាងដូចបានជម្រាបចឹងបាទច្បាប់ក្នុងការប្រកួតនេះបាទគឺជង្គង់យើងទៅទស្សនាបន្តទៀតបាទបាទចឹងរអរអួលបន្តិចឥឡូវឈានចូលមកដល់ទឹកទី3បាត់ហើយបាទទឹកទី2អំបញ្ញមិញមិនដឹងថាខាងណាមានព្រៀបខាងណាទេបាទទឹកទី3ឥឡូវខាងបាទបរាំងបាទអ៊ុតគោបាទកំពុងតែដើរចូលបាទព្រំសំណាងថយតិចតិចព្រំសំណាងដូចជារឿងឈូជើងទាំងទឹកទី1បាទបាទបាត់ទាត់ជួយទៅខ្ញុំឃើញរឿងខ្ញោចដែរបាទបាទព្រំសំណាងបាទថាឲ្យខូចជើងបាទគឺបណ្ដាឃើញខូចជើងទេបាទចឹងព្រំសំណាងកលាករដែលយើងទៅនេះសិតតែកលាករមិនងាយនឹងសន្លប់បាទងាយនឹងសន្លប់បាទ
ឡៅចត្រាបាត់ដូចដនបញ្ញាដូចសរីបានផងហើយបើសិនតែអ្នកតាន់ហើយតែនៅតែភ្លាត់បាទដល់ទឹកទី3ជាទឹកចុងក្រោយហើយបាទព្រមតំណាងដូចជាមិនទៅជាសន្ធប់ប្រមាណទេបាទទាត់ឆ្វេងដល់ស្ដាំទាត់ស្ដាំសងទៅវិញបាទពីព្រមតំណាងបាទមកជើងនេះបាទឡាកំបារាំងបាទឌឺទៀតថាទាត់ត្រង់ណាយ៉ាបាទព្រមតំណាងក្នុងនឹងនៀកបាត់កន្ទុយមួយក៏វត្តអត់បានសម្ដែងក្តីសង្ឃឹមបាទគូចុងក្រោយសម្រាប់គុណខ្មែរបាទទាត់ស្ដាំពីព្រមសម្ដែងពេញចឹងជានេះថែមមួយទៀតបោះឆ្វេងចូលចាប់ស្រាក់ទៅបាទកាច់ដួលបានបាទពីកីឡាករបារាំងបាទអ៊ុនគូកម្លាំងគេបាទនៅតែខ្លាំងជាងបាទយើងខកពេលវេលាបាទខកកាសធានបាទអញ្ចឹងរឿងប្លែកចូលចាប់ចង្គង់ស្រាលស្រាលលោកកញ្ញាកដាក៏បាទញែកទៅកដាលបាទជាបន្តតែចុងក្រោយហើយបន្តែយើងនៅតែមិនទាន់សម្រុកបាទទាត់ឆ្វេងពីព្រំសំណាងយកស្ដាំដល់ចូលមកតិចតិចបាទអ៊ុតគោកំពុងតែចូលទៅស្ដាំទៅបាទលើកឆ្វេងសោះវិញពីព្រំសំណាងទាត់ស្ដាំថែមយឡូឆ្វេងបាទមួយនាទីចុងក្រោយបាទព្រំសំណាងកំឡុងដូចជារឿងថយបាទយឡូឆ្វេងចូលទាត់ស្ដាំសងវិញពីព្រំសំណាងយ៉ាមកនេះបាទនេះបាត់កន្ទុយបាទអត់ត្រូវបាទអ៊ុនគូបាទតើត្រូវមកបាទតើត្រូវមកបាទដល់កុំតកិច្ចគេចូលហើយបាទគាត់ឆ្វេងត្រាត្រាដល់ស្ដាំកិច្ចផត់ពីពូនសម្ដាងគាត់ស្ដាំសងសងឆ្វេងទៅវិញគាត់ខាងក្រោមបាទពីអ៊ុនគូពូនសម្ដាងចូលគាត់ស្ដាំថែមឆ្វេងមួយជើងទៀតដំខាងលើអូបាទមួយជើងនេះបាទពាក់ទៅលើខ្សែសង្វៀនតែម្ដងបាទកុំតលប់ផត់ទេបាទញញឹមដើរចូលមកតិចតិចពីកីឡាករបារាំងបាទអ៊ុនគូព្រមសម្ដាងចាប់ខ្សែសង្វៀនឆ្វេងស្ដាំសងចូលចាប់គ្រៀកបោះជង្គង់ឆ្វេងស្រាលស្រាលសងជង្គង់ឆ្វេងវិញជង្គង់បាទលោកកញ្ញាកដាលមកប្រាប់អត់ឲ្យបាទទីខ្សែសង្វៀនបាទដើម្បីបាទមានព្រៀបបាទទៅលើគូប្រកួតក្នុងការប្រោជង្គង់ទេគាត់ខាងក្រោមពីព្រមសម្ដាងចូលចាប់អបអរសាទរដល់ព្រំសំណាងបាទធ្វើបានសម្រេចបាទជូនគុណខ្មែរដល់យើងវិញហើយ